បងប្អូនបានជ្រាបមកហើយថាខេត្តកំពង់ស្ពឺគឺជាខេត្តពោធិ៍សាត់សេដ្ឋកិច្ចមួយដែលស្ថិតនៅចន្លោះរវាងខេត្តព្រះសីហនុនិងរាជធានីភ្នំពេញហើយក៏ជាខេត្តដែលមានសក្តានុពលខ្លាំងទៅលើការអភិវឌ្ឍនិងការវិនិយោគពីសំណាក់អ្នកវិនិយោគិនចិនកូរ៉េនិងក្រុមហ៊ុនធំៗជាច្រើនទៀតបានដាក់ទុនរាប់ពាន់លានដុល្លារមកលើខេត្តមួយនេះដូច្នេះក្រុមហ៊ុនគ្រួសារសុខសាន្តនេះខ្ញុំបានបើកគម្រោងថ្មីមួយដែលមានផ្ទៃដីរហូតដល់26ហិកតាដែលស្ថិតនៅក្នុងភូមិព្រៃនរាឃុំខ្ទង់ក្រាំងស្រុកសំរោងទងខេត្តកំពង់ស្ពឺហើយស្រុកសំរោងទងនេះផងដែរគឺជាមុខព្រួញនិងទិសដៅនៃការអភិវឌ្ឍរបស់វិនិយោគិនចិននិងបរទេសជាច្រើនផ្សេងទៀតដូចតែពិសេសនោះចំពោះតម្លៃវិញចាប់ពី1999ដុល្លារឡើងទៅចំពោះទំហំ5x20 5x30 និង10x40កុំភ្លេចណាបើសិនជាបងប្អូនអញ្ជើញមកក្នុងពេលនេះនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់$499ក៏ដូចជាមានការបង់រំលោះដែលគ្មានការប្រាក់ផងដែរកុំតន់អល់តណាបងប្អូនក្រុមហ៊ុនយើងខ្ញុំមានការផ្តល់ជូននូវការដាំកូនឈើក្រញូងហៃណានចំនួន2ដើមសម្រាប់ការថែទាំរយៈពេល6ខែគឺជាបន្ទុករបស់ក្រុមហ៊ុនយើងខ្ញុំដើម្បីកុំឲ្យឱកាសដ៏ល្អមួយនេះកន្លងផុតទៅសូមពុកម៉ែបងប្អូនធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមាននៅខាងលើបាទទីចុងក្រោយសូមអរគុណសូមជម្រាបលា